ការចាប់ផ្ដើមនឹងខ្ញុំសូមគោរពទៅដល់លោកគ្រូអ្នកគ្រូនិងសួស្តីទៅកាន់អ្នកទាំងអស់គ្នាដែលកំពុងតែទស្សនានៅវីដេអូមួយនេះនាងខ្ញុំជួរាសវណ្ណរសីជាសិស្សមកពីក្លឹបគណិតវិទ្យានៃសាលារៀនចំនួនថ្មីវិទ្យាល័យគោកព្រីងថ្ងៃនេះគឺនាងខ្ញុំឡើងមកបកស្រាយជាមួយនឹងចម្ពោះទី1ពហុធា4.2ការដាក់កន្សំដឺក្រេទី2ជាផលគុណកតានិង4.2.1ការដាក់កន្សំដឺក្រេទី2ជាផលគុណកតាតាមរូបមន្តពន្លាតអញ្ចឹងយើងចូលទៅដល់ចំណុចយើងគឺឧទាហរណ៍ការដាក់កន្សងខាងក្រោមជាផលគុណកតាដែលកគឺ x ការ៉េបូក 6x បូក9អញ្ចឹងយើងគឺប្រើប្រាស់រូបមន្ត a ការ៉េបូក 2ab បូក b ការ៉េគឺស្មើ a បូក b លើកជាការ៉េអញ្ចឹងគេបាន x ការ៉េបូក 6x បូក9គឺស្មើនឹង x ការ៉េបូក2គុណនឹង3គុណនឹង3គុណនឹង x បូក3ការ៉េគឺស្មើនឹង3 x បូក3លើកជាការ៉េអញ្ចឹងដូចនេះគឺ x ការ៉េបូក 6x បូក9គឺស្មើនឹង x បូក3លើកជាការ៉េដូច្នេះការបកស្រាយរបស់នាងខ្ញុំបានឈានមកដល់ទីបញ្ចប់សូមអរគុណ។